ពរៀមទាំងពីស្ដុកហាក់កន្ទ្រប់មន់ព្រៃដំណើរគ្នាហើយពួកគាត់ក៏បានចូលក្បាលគ្នាពុកឡើងស្តុបរៀងខ្លួនអាយអូយបែកព្រីព្រាកល្ងិតមុខស្លុបតែម្ដងហើយផ្កាយរះពេញមេឃអូយសង្ស័យពុកដូចដំបូកហើយមើលទៅកុំខ្លាចអីពុកបានដឹងអស់ហើយក្នុងលោកនេះមានរឿងចម្លែកច្រើនណាស់រឿងនេះវាមិនចម្លែកសម្រាប់ពុកទេពុកពិតជាបានដឹងនឹងមិនប្រកាន់ទេមែនទេមិនប្រកាន់ទេកូនប្រសមន់ព្រៃកូនចុះមកពុកមិនថាអីទេណាទោះពុកជាព្រានព្រៃតែពុកក៏យល់ដឹងដែរដឹងទេរឿងកូនប្រសែសត្វមន់ព្រៃកាលពីព្រេងនេះមានសត្វបក្សីដ៏ស្រស់ស្អាតគ្រប់គ្រងដោយទេវបុត្រមួយអង្គថ្ងៃមួយបក្សីនៅមិនសុខទេព្រោះរូបកាយក្តៅពេកណាស់ហេតុនេះបក្សីក៏បានហោះទៅរកទេវបុត្រដែលជាម្ចាស់របស់ខ្លួនសូមថ្វាយបង្គំលោកទេវបុត្រល្អហើយបក្សីតូចរួចចុះថ្ងៃនេះបក្សីមានធរៈអីដែរលោកទេវបុត្ររូបកាយទូបង្គំពិតជាក្តៅពេកណាស់មិនដឹងថាមកពីអីទេក្រាបទូលសូមទ្រង់បង្ហាញផងក្រាបទូលចាំយើងមើលឲ្យសិនលោកទេវបុត្របានសិញ្ចឹងរំៃមើលអំពីរឿងនេះរួចហើយទ្រង់ក៏បានមានបន្ទូលថាបក្សីកំសត់អ្នកដល់ពេលទៅសងកម្មនៅឋានកណ្ដាលហើយតែជាកម្មអីទៅក្រាបទូលម្យ៉ាងទៀតតើពេលណាទើបទូបង្គំសងអស់ព្រមទាំងអាចវិលត្រឡប់មកវិញបានទេរឿងនេះយើងមិនអាចប្រាប់បានទេណាមួយសូមបក្សីអត់ធ្មត់ឲ្យបានណាបើមិនអញ្ចឹងទេបក្សីនឹងមានកម្មមិនអាចមកឋានសួគ៌វិញបានទេទូបង្គំនឹងចងចាំទូបង្គំនឹងខំមាត់សង្កត់ចិត្តខន្តីរាល់រឿងរ៉ាវដែលអាក្រក់ទាំងអស់ក្រាបទូលល្អហើយបក្សីទេវបុត្រទូបង្គំពិតជាក្តៅណាស់ក្តៅខ្លាំងណាស់ព្រោះកម្មពៀគេមិនសុខចិត្តទេឆាប់ទៅចុះទេវបុត្រឃើញថាកាន់តែដល់ពេលដែលទ្រង់ធ្វើឲ្យបក្សីคล้ายជាមន់ព្រៃធម្មតាមួយក្បាលនេឋានកណ្ដាលពីពេលនោះទៅនេឋានកណ្ដាលអរគុណហើយដែលទេវបុត្រមិនឲ្យទូបង្គំភ្លេចជាតិជាបក្សីឋានសួគ៌មន់ព្រៃមិនអាចមានសិលមិនអាចបំបាំងកាយដូចនៅឋានសួគ៌ទីទេហេតុនេះវាក៏បានសម្របខ្លួនម្ដងបន្តិចមិនអីទេដំបងវាពិបាកអញ្ចឹងហើយតែយ៉ាងណាក៏ខ្ញុំត្រូវតែព្យាយាមសម្របខ្លួនទៅជាការល្អបំផុតមន់ព្រៃចាប់ផ្ដើមរីករាយម្ដងបន្តិចហើយគ្រានោះមិនប្រយ័ត្នវាក៏បានចូលអន្ទះរបស់ព្រានពុទ្ធោអើយមិនក៏ខ្ញុំមកជាប់អន្ទះបែបនេះមើលទៅកម្មខ្ញុំបានមកដល់ហើយជួនគ្នានោះដែរព្រានក៏បានដើរមកនិងបាននិយាយទាំងសប្បាយចិត្តថាអូល្អណាស់បានមន់ព្រៃមកក្បាលហើយថ្ងៃនេះម៉ែវាមុខជាស្លមកជូរឆ្ងាញ់មាត់មិនខានទេពូស្ដុកបានយកមន់ព្រៃនោះទៅផ្ទះទាំងក្តីរីករាយលុះទៅដល់ផ្ទះគាត់បាននិយាយទៅកាន់ប្រពន្ធថាម៉ែវាខ្ញុំមកវិញហើយចាពុកវាតើថ្ងៃនេះបានសัตว์ដែរទេនឹងបាទម៉ែវាថ្ងៃនេះខ្ញុំបានមន់ព្រៃមកក្បាលម៉ែវាឯងមើលចុះថត់ឡើងទៅលុចអើយថត់មែនតើពុកវាខ្ញុំដាំទឹកសិនណាហើយពុកវាបេះស្លឹកថ្នឹងឲ្យខ្ញុំផងទៅទុកបងសម្លនឹងហើយម៉ែវាពេលស្លដាក់ឲ្យជូរបន្តិចណាទើបមានជាតិស្ដាប់ឮសម្ដីពូស្ដុកនិងមិញរំចង់ហើយនោះមន់ព្រៃក៏កើតមានសេចក្តីទុក្ខនិងបានពោលថាតែខ្ញុំនឹងស្លាប់ដោយខ្លាចជាចំណីរបស់ពួកគេថ្ងៃនេះមែនទេណាហើយចុះមន់ព្រៃជាចំណីរបស់មនុស្សបែបនេះហើយខ្ញុំមានតែទ្រាំទាំងឈឺចាប់ប៉ុណ្ណោះដោយមានកម្មត្រូវសងក្នុងថ្ងៃនោះមន់ព្រៃត្រូវបានពូស្ដុកប្រហាររួចធ្វើជាម្ហូបទាំងអស់តែម្ដងមន់ព្រៃនេះឆ្ងាញ់ណាស់ម៉ែវាចាក់ពុកវាចុះម៉ែវាឯងមានទុកឲ្យកូនស្រីហូបអត់ចាក់ពុកវាតែខ្ញុំទុកបន្តិចដែរទេព្រោះថាម៉ារីកាមិនដឹងថាមកផ្ទះវិញពេលណាទេឲ្យតែបានទុកល្អហើយខ្ញុំខ្លាចកូនឃ្លានហ្នឹងណាចំណែកម៉ានីកៅមិនទុកក៏ហីចុះណែម៉ែវាខ្ញុំតម្រេតខ្លួនបន្តិចសិនណាចាពុកវាវិញ្ញាណរបស់មន់ព្រៃវិញក៏បានទៅកើតជាថ្មីនិងคล้ายជាមន់ព្រៃដូចដើមនៅក្នុងព្រៃតែខ្ញុំគួរតែទៅរកចំណីនៅក្នុងភូមិទេ
អូមិនបានទេជាមន់ព្រៃបើទៅមុខជាមានគ្រោះថ្នាក់ជាមិនខាន មន់ព្រៃស្ទាក់ស្ទើរនៅក្នុងចិត្តណាស់ព្រោះចង់សាកអាហារថ្មីហេតុនេះមន់ព្រៃក៏បានហោះចុះហោះឡើងធ្វើឲ្យពូរាមបានឃើញតែម្ដង មន់ព្រៃនោះអីក៏ធាត់ធំម្ល៉េះមើលចុះវាមិនខ្លាចទេមែនទេបានជាហោះទៅហោះមកបែបនេះនោះ ពូរាមឃើញថាមន់ព្រៃសាំងយ៉ាងនេះគាត់ក៏បានដាក់អន្ទាក់មួយរួចក៏បានពួនសំងំនាចិត្តនោះទៅ ចូលមកជាប់អន្ទាក់យើងភ្លាមមកអាមន់ព្រៃ ពូស្ដុកផងដែរគាត់ក៏បានឃើញមន់ព្រៃពីចម្ងាយហេតុនេះគាត់ក៏បានរៀបចំអន្ទាក់ចាប់មន់ព្រៃដូចគ្នា ចូលមករអន្ទាក់យើងមកយើងខាន់ហូបមកជួមន់ព្រៃយូរហើយវើយចំណីទាំងនោះល្អណាស់ទំនងដល់ហើយតែខ្ញុំអាចខាត់ចិត្តដែលកំពុងតែឃ្លានបានដោយរបៀបណាទេ มันអាចខាត់ការឃ្លានបានទេហេតុនេះជាបក្សីក៏មិនមានការគិតវែងឆ្ងាយដែរទីបំផុតមន់ព្រៃក៏បានចាប់អន្ទាក់ពូស្ដុកតលតែបាន ជាប់ស្រាច់ល្អណាស់ពុទ្ធោអើយនេះជាអន្ទាក់សោះខ្ញុំមុខជាត្រូវមនុស្សប្រហាមមិនខានទេ ទាំងពូរាមទាំងពូស្ដុកហាក់កន្ទ្រប់មន់ព្រៃដំណើរគ្នាហើយពួកគាត់ក៏បានចូលក្បាលគ្នាពកឡើងស្តុបរៀងខ្លួន អាយអូយបែកព្រាកល្ងិតមុខស្លុបតែម្ដងហើយផ្កាយរះពេញមេឃអូយសង្ស័យពកដូចដំបោកហើយមើលទៅហើយលបងឯងមកពីណាមិនក៏ហក់កទ្រប់មើលខ្ញុំអញ្ចឹងនោះចុះលបងឯងហេតុអីក៏លោតមកដែរខ្ញុំហក់ចាប់មន់ព្រៃហ្នឹងណាស្អីគេហក់ចាប់មែនទេវាជាមន់ខ្ញុំតើតែវានៅក្នុងអន្ទាក់របស់ខ្ញុំទេលបងមិនមើលទេអីនេះតែខ្ញុំបានដាក់មុនលបងឯងមើលចុះអន្ទាក់ខ្ញុំក៏នៅទីនេះដែរគិតអញ្ចេះចុះពួកយើងជាព្រានដូចគ្នាយកល្អចែកគ្នាទៅបានន័យថាពួកគាត់នឹងហែកខ្ញុំជាពីរចំណែកមែនទេបើអញ្ចឹងក៏បានដែរលបងឯងហែកមន់ព្រៃជាពីរចំណែកតែម្ដងទៅចាំតិចណាខ្ញុំអត់បានយកកបិតមកទេអញ្ចឹងមានតែយកធៀងថ្នោតយកមកអាទៅបានបាទលបងឲ្យតែហែកមន់ព្រៃបានជាពីរធ្វើបែបណាក៏ធ្វើទៅតែហាមខ្សែលើណាបានមិនលើសហើយក៏មិនខ្វះដែរហែកខ្លួនខ្ញុំជាពីរមិនគិតថាខ្ញុំឈឺទេមែនទេសូមមេត្តាខ្ញុំផងទេ មិនចឹងទេទោះមន់ព្រៃប្រឹងនិយាយអ្វីក៏ដោយបរោះទាំងពីរពុំជល់អ្វីឡើយទីបំផុតមន់ព្រៃក៏បានដាច់ខ្លួនជាពីរចំណែកតែម្ដង លាសិនហើយលបងថ្ងៃក្រោយជួបគ្នាទៀតបាទលបង ជាថ្មីម្ដងទៀតពូស្ដុកក៏បានយកមន់ព្រៃទៅផ្ទះនិងឲ្យមីងរំចង់ធ្វើសម្លម្ជូរមន់ព្រៃដូចមុនដែរពុកវាខ្ញុំខានបានហូបសម្លម្ជូរមន់ព្រៃយូរហើយហ្នឹងហើយម៉ែវាឲ្យឆាប់បន្តិចទៅខ្ញុំឃ្លានណាស់ ចាពុកវាជាថ្មីម្ដងទៀតវិញ្ញាណមន់ព្រៃក៏បានទៅកើតជាថ្មីនិងបានคล้ายជាមន់ព្រៃដដែល ខ្ញុំមិនក៏ហៅមិនប្រយ័ត្នសោះអញ្ចឹងមើលចុះបែកចមុតបន្លាឡើងជ្រៅខ្ញុំឈឺណាស់ មន់ព្រៃឈឺរបួសណាស់ហេតុនេះមន់ព្រៃក៏បានពួនសំងំដេកចិត្តដើមឈើមួយលុះមួយសន្ទុះក្រោយមកម៉ានីកាក៏បានប្រទះឃើញ